ចៅស្ដាប់រឿងនិទានជាមួយតារួចហើយសូមអាណិតតាផងចុច Subscribe Channel តាផងណាអូខេសួស្តីបាទហេតុការណ៍ភ័យរន្ធត់នៅក្រឹមថ្ងៃនេះជារឿងរ៉ាវរបស់បងអ្នកដឹកជញ្ជូនម្នាក់ដែលត្រូវចេញទៅដឹកជញ្ជូនកញ្ចប់អីវ៉ាន់នៅម៉ោង1រំលងអាត្រេតមើលទៅហាក់ដូចជាងាយស្រួលធម្មតាប៉ុន្តែរវាងផ្លូវដែលគាត់ជិះទៅនោះត្រឡប់ទៅជាបានជួបជាមួយនឹងរឿងរ៉ាវភ័យរន្ធត់រហូតធ្វើឲ្យយប់នោះคล้ายជាយប់ដែលគាត់គ្មានថ្ងៃបំភ្លេចបានឡើយថ្មីនេះខ្ញុំគិតថាបងអ្នកដឹកជញ្ជូនប្រសិនបើមាននរណាបានស្ដាប់ហើយចៃដន្យថាអ្នកបានទៅទទួលការងារតែមួយនឹងរឿងនេះដែលខ្ញុំនឹងនិយាយឲ្យស្ដាប់នេះសូមសាកល្បងគិតឲ្យបានល្អហើយបាទថាផ្លូវដែលនឹងទៅនោះបានសម្រេចចិត្តល្អហើយឬនៅឬជួនកាលអាចនឹងមានបងអ្នកដឹកជញ្ជូនធ្លាប់បានទៅផ្លូវមួយសាយនេះរួចមកហើយប្រសិនបើមាននរណាធ្លាប់ទៅសាកល្បងខមមិនប្រាប់បានណាថាវាគួរឲ្យខ្លាចរន្ធត់កម្រិតណាហើយតើមាននរណាធ្លាប់ជួបរឿងអ្វីដូចដែលខ្ញុំនឹងនិយាយឲ្យស្ដាប់នេះឬអត់មុននឹងចូលទៅទស្សនានិងស្ដាប់រឿងនេះក៏ត្រូវប្រាប់មុនកន្លែងថារឿងនៅក្នុងថ្ងៃនេះគឺជាបទពិសោធន៍ពិតអ្នកត្រូវប្រាជ្ញការពិចារណាវិចារញ្ញក្នុងការទស្សនានិងស្ដាប់ឲ្យបានល្អដោយរឿងរ៉ាវភ័យរន្ធត់នៅក្នុងថ្ងៃនេះបាទគឺជាបទពិសោធន៍ដ៏ព្រឺក្បាលពីអ្នកស្ដាប់ម្នាក់ឈ្មោះថាគុណប៉ុន្តែរឿងនេះមិនមែនជាបទពិសោធន៍ផ្ទាល់របស់គុណទេបាទគឺរឿងរ៉ាវដែលគាត់បានស្ដាប់មកពីពូម្នាក់បាទដែលអ្នកដឹកជញ្ជូនជាមួយគាត់ពូម្នាក់នេះគាត់មានឈ្មោះថាពូនុយគឺធម្មតានោះពូនុយគាត់នឹងរត់ការងារនៅបរិវេណ Town in Town ហើយនឹងបរិវេណភ្នំពេញហើយគាត់គឺជាមនុស្សដែលចូលចិត្តរត់ការងារពេលយប់បាទគឺគាត់នឹងចេញរត់ការងារនៅម៉ោង6ល្ងាចឬក៏មិនចឹងទេគឺម៉ោង7យប់តទៅហើយគាត់ក៏នឹងរត់ទៅរហូតពេញមួយយប់បាទនឹងឈប់រត់នៅអំឡុងម៉ោង9ឬ10ព្រឹកនៃថ្ងៃបន្ទាប់តែម្ដងដែលគាត់នឹងរត់ដឹកគ្រប់ទីកន្លែងមិនមែនថាដឹកចប់ហើយគាត់នឹងបាត់អេបបន្ទាប់មកចាំមកបើកអេបទទួលការងារម្ដងទៀតនៅបរិវេណចំណុចប្រចាំរបស់ខ្លួនឯងនោះទេប៉ុន្តែគាត់បាទដឹកដល់ត្រង់ណាគាត់នឹងទទួលការងារបន្តពីត្រង់នោះភ្លាមគឺការងាររបស់គាត់បាទវាក៏នឹងទៅរហូតពេញមួយយប់រហូតដល់មានហេតុការណ៍កាលពីប្រហែល2ឆ្នាំមុននេះឯងបាទថ្ងៃដែលកើតរឿងនេះពួកនុយគាត់បានទទួលការងារដឹកអាហារនៅបរិវេណ Town in Town ដែលគាត់ត្រូវជិះម៉ូតូទៅយកអាហារឯ Town in Town មុនសិនបាទបន្ទាប់ពីនោះទើបគាត់តម្រង់ទៅព្រោះបន្ទាប់ពីដែលគាត់ចប់នេះបាទពេលដឹកអាហារចប់ភ្លាមស្រាប់តែគាត់បានទទួលការងារដឹកកញ្ចប់អីវ៉ាន់បន្តបាទប៉ុន្តែចម្ងាយផ្លូវនោះវាគួរសមដែរនៅឆ្ងាយពីចំណុចដែលគាត់នៅពីត្រង់សុខុមវិទ50ទៅត្រង់កន្លែងដែលត្រូវទៅដឹកអីវ៉ាន់នោះទំនងជាឆ្ងាយប្រហែល50-60គីឡូម៉ែត្រទើបដល់បាទប៉ុន្តែថ្លៃដឹកវិញវាក៏ស័ក្តិសមនឹងតម្លៃដែរបាទថ្លៃដឹកបន្តដែលគាត់បានទទួលទំនងជាប្រហែល$20ឬក៏$30អីប្រហែលនឹងឯងបាទពូនុយគាត់ក៏គិតថាល្អតើវ៉េដឹកការងារនេះចប់នឹងបានជិះចូលផ្ទះតែម្ដងគិតថាមួយថ្ងៃនេះចប់ជុំនេះល្មមហើយព្រោះថាចប់នេះបានថ្លៃដឹកច្រើនគាត់ក៏គិតថាចាំចប់នេះចាំចូលផ្ទះដេកតែម្ដងទៅល្អជាងថ្ងៃនេះសុំមួយថ្ងៃទៅដែលបានចូលផ្ទះដេកលឿនបន្ទាប់មកបាទគាត់ក៏ជិះម៉ូតូរបស់គាត់តម្រង់ទៅទទួលកញ្ចប់អីវ៉ាន់ប្រសិនបើចាំមិនខុសទេបាទទំនងជាអំឡុងម៉ោង1រំលងអាត្រៀតកញ្ចប់អីវ៉ាន់ដែលគាត់បានទៅដឹកនោះបាទជាកញ្ចប់តូចនៅក្នុងប្រអប់បិទជិតយ៉ាងល្អនៅពេលដំបូងដែលគាត់ទៅទទួលមកបាទគាត់ក៏លួចអង្រួនមើលបន្តិចសម្គាល់បានថាខាងក្នុងហ្នឹងវាដូចជាមានរបស់តូចរឹង4ជ្រុងទំនងជាមិនប្រាក់ម៉ាស៊ីនក៏ជាអ្វីមួយយ៉ាងនេះឯងបាទហេតុផលដែលគាត់ត្រូវលួចអង្រួននោះមិនមែនអ្វីទេបាទគាត់ខ្លាចថាកញ្ចប់អីវ៉ាន់នោះវានឹងជារបស់ដែលខុសច្បាប់គាត់ក៏គិតថាប្រសិនបើត្រូវដឹកកញ្ចប់អីវ៉ាន់នេះទៅក៏សូមឲ្យជាប្រាក់ម៉ាស៊ីនចុះគាត់ក៏មិនបានយកទៅដាក់នៅក្នុងប្រអប់ខាងក្រោយនោះទេបាទគាត់យកទៅទុកនៅក្នុងកាបូបរបស់ខ្លួនឯងយ៉ាងល្អព្រោះប្រសិនបើជាប្រាក់ម៉ាស៊ីនមែននោះវានឹងជារបស់ដែលមានតម្លៃប្រសិនបើបាត់មកគាត់ប្រហែលជាគ្មានលទ្ធភាពសងគេរហូតคล้ายទៅជារឿងរ៉ាវធំដុំបន្ទាប់មកនោះបាទគាត់ក៏ជិះម៉ូតូចេញទៅបាទដើម្បីនឹងទៅដឹកអីវ៉ាន់តាមកំណត់រវាងពេលកំពុងជិះម៉ូតូទៅនឹងឯងបាទពូនុយគាត់ក៏ចាប់អារម្មណ៍បានថារថយន្តដែលបើកតាមក្រោយគាត់មកនោះតែងតែបែបដោយប្រហែលថាបើកភ្លើងហ្វាបាទបើកភ្លើងដាក់មិនថាជារថយន្ត2កង់ឬរថយន្ត4កង់ឬរថយន្ត10កង់ក៏ដោយបាទពេលបើកវិញច្រាស់គ្នាក៏ដោយគេនឹងបើកភ្លើងដាក់
ឬជួនកាលនោះគាត់ជីកនៅនឹងឯងបាទរថយន្តខាងក្រោយមកបើកភ្លើងដាក់ជានិច្ចគាត់គិតថាខ្លួនឯងនឹងទៅជីកខុសផ្លូវឬអត់ឬក៏ជួនកាលប្រអប់ដាក់អីវ៉ាន់ខាងក្រោយគាត់នោះដែលគាត់ទុកដាក់ពួកអាហារពេលទៅដាក់ឲ្យអតិថិជនវាអាចនឹងដូចជាវាតឬមានអ្វីបើកចំហឬក៏មានអ្វីមួយយ៉ាងបាទព្រោះថាគ្រប់គ្នាបាទបើកភ្លើងដាក់គាត់ទាំងអស់គាត់ក៏សម្រេចចិត្តបាទចាំសាកចតមើលខាងផ្លូវបន្តិចចុះបាទចង្វាក់ដែលគាត់ចតនៅនោះស្រាប់តែវាក៏មានរថយន្តបាទបើកភ្លើងដាក់គាត់ទៀតចុងក្រោយនេះបាទគាត់ក៏សម្រេចចិត្តបើកម៉ូតូទៅបន្តដោយការជីកគន្លងឆ្វេងបែបអែបកែមផ្លូវបំផុតបាទខ្លាចថាបែបនឹងទៅរញ៉េរញ៉ៃគេប៉ុន្តែខណៈដែលគាត់ជីកទៅយឺតរបស់គាត់នឹងបាទអ្វីផ្លូវក៏មិនសូវជាល្អនៅឡើយនៅមុខជួបគេបើកភ្លើងដាក់ទៀតពេលនោះបាទគាត់ក៏បញ្ញាប់មួលហ្គេម៉ូតូបាទជីកទៅរហូតដែលរវាងផ្លូវនោះបាទគាត់ក៏មិនដឹងធ្វើម៉េចគាត់ក៏អ៊ុចបារីជួហើយក៏ជីកទៅរហូតបែបចិត្តត្រជាក់បាទធ្វើដំណើរទៅបន្តតិចផ្លូវដែលពូនុយនឹងទៅបាទគីវាជាម៉ូតូត្រូវជីនៅកន្លងក្រៅចំណែករថយន្តធំនឹងជីនៅកន្លងខ្លងគាត់ក៏ជីនៅកន្លងក្រៅបាទមកសន្ទុះបាទស្រាប់តែអេក្រង់ទូរស័ព្ទរបស់គាត់ដែលបោកទុកមើលផ្លូវនៅត្រង់ផែនទីនោះបាទវាជូនដំណឹងថាមានខ្សែផ្លូវថ្មីឡើងមកខ្សែផ្លូវនេះបាទស្រដៀងនឹងជាផ្លូវកាត់ប្រសិនបើប្រើផ្លូវនេះនោះចម្ងាយផ្លូវនឹងរួយមកសល់ត្រឹងប្រហែល15គីឡូម៉ែត្រប៉ុណ្ណោះឯងប៉ុន្តែផ្លូវនោះបាទវាជាផ្លូវដែលមិនសូវមានរថយន្តជិះចូលទៅហើយក៏គ្មានរថយន្តជិះចេញមកដែលផ្លូវក៏មិនមែនជាផ្លូវគួរឲ្យខ្លាចអីដែរណាបាទមានភ្លើងធម្មតាមិនបានងងឹតមិនបានមើលទៅគួរឲ្យខ្លាចអីទាំងអស់គ្រាន់តែថាផ្លូវនោះបាទវាហាក់ដូចជាស្ងាត់តែប៉ុណ្ណោះគាត់ក៏ថ្លឹងថ្លែងបាទថានឹងទៅផ្លូវត្រង់ឬក៏ទៅផ្លូវកាត់ល្អបើសិនបើប្រើផ្លូវធម្មតានោះផ្លូវវាក៏នឹងឆ្ងាយគួរសមដែរប៉ុន្តែប្រសិនបើប្រើផ្លូវកាត់នោះវាក៏នឹងជិតជាងខ្លាំងព្រោះថាពូនុយគាត់ជាមនុស្សខ្លាចខ្មោចគាត់ក៏ធ្លាប់ស្ដាប់រឿងខ្មោចបែបមកនេះមកច្រើនដោយជាក់លាក់គឺអាខ្មោចដែលបែបថានាំជិះចូលទៅផ្លូវកាត់អីបែបនេះបាទដូច្នេះគួរសមដែរដែលពិបាកចិត្តប៉ុន្តែក៏ដូចដែលបានប្រាប់បាទគឺផ្លូវកាត់នោះថ្នល់វាមិនបានគួរឲ្យខ្លាចបាទភ្លើងក៏នៅមានគ្រប់ចន្លោះចុងក្រោយបាទគាត់ក៏សម្រេចចិត្តថាយកវិញយប់នេះយ៉ាងម៉េចក៏យ៉ាងម៉េចទៅសាកទៅជីកផ្លូវកាត់ក៏ល្អដែរយ៉ាងហោចណាស់ក៏បានត្រឡប់ទៅផ្ទះលឿនឡើងថាហើយបាទពូនុយនេះគាត់ក៏បត់ម៉ូតូទៅតាមផ្លូវដែល GPS ប្រាប់បន្ទាប់ពីនោះក៏ជីកចូលទៅផ្លូវត្រង់វែងតែម្ដងបាទតាមដែលផែនទីវាប្រាប់ទុកជីមកបានមកសន្ទុះគាត់ក៏ជួបជាមួយនឹងបង្គោលភ្លើងបាទប៉ុន្តែបង្គោលភ្លើងនីមួយនោះវាស្ថិតនៅឃ្លាតពីគ្នាគួរសមគាត់ក៏ចាប់ផ្ដើមសង្កេតឃើញបាទថាហេតុអ្វីពេលជីកាត់បង្គោលភ្លើងក្នុងផ្លូវនេះនោះស្រមោលដែលពន្លឺភ្លើងវិជះប៉ះទៅហាក់ដូចជាចម្លែកពីដំបូងបាទស្រមោលរបស់គាត់វាក៏មើលទៅធម្មតាទេគឺជាស្រមោលរបស់មនុស្សជិះម៉ូតូនឹងឯងបាទជីផុតទៅពេលជិះម៉ូតូកាត់ទៅទៀតបង្គោលភ្លើងមួយទៀតបាទនៅសុកស្រមោលរបស់គាត់ហេតុអ្វីវាមើលទៅខ្ពស់ឡើងមកវាហាក់ដូចជាមានអ្វីមួយយ៉ាងបាទឈរនៅលើក្បាលគាត់ម្ដងទៀតដំបូងមើលមិនបានគិតអីទេបាទគាត់គិតថាវាប្រហែលជាភ័ណ្ឌភ្នែកទៅដឹងអីបែបនេះប៉ុន្តែពេលគាត់ជីកាត់បង្គោលភ្លើងមួយទៀតស្រមោលរបស់គាត់បាទវាក៏មើលទៅធម្មតាកាត់បង្គោលភ្លើងមួយទៀតស្រមោលរបស់គាត់បាទវាក៏មើលទៅធម្មតាប៉ុន្តែនៅពេលជីកាត់បង្គោលភ្លើងមួយទៀតស្រមោលរបស់គាត់បាទវាក៏ត្រឡប់មកខ្ពស់ឡើងហាក់បីដូចថាវាដូចមាននរណាម្នាក់បាទឈរនៅលើខាងក្រោយម៉ូតូគាត់យ៉ាងនឹងឯងគឺវានឹងឆ្លាស់គ្នាបែបនេះបាទទៅវិញទៅមករហូតដល់គាត់ចាប់ផ្ដើមភ័យបាទថានេះវាស្អីវីហេតុអ្វីស្រមោលអញទៅជាយ៉ាងនេះប៉ុន្តែបន្ទាប់ពីដែលគាត់ភ័យក្បាលរបស់គាត់ក៏ចាប់ផ្ដើមរវើរវាយហើយគឺបរិយាកាសពេលនេះវាសួរថាស្ងាត់ទេក៏ស្ងាត់មែនតែនទាំងផ្លូវមានតែម៉ូតូរបស់គាត់ខ្លាចជាថាពេលនេះជីតៃនោះរឿងខ្មោចវាក៏ផុសចូលមកគាត់ក៏ភាវនានឹងចិត្តថាកុំឲ្យដូចរឿងដែលធ្លាប់ស្ដាប់ឡើយកុំឲ្យដូចអ្វីដែលគិតឡើយណាប៉ុន្តែបន្ទាប់ពីគិតយ៉ាងនោះបានមួយផ្លែតគឺវាក៏មានសម្លេងតូចដូចជាសម្លេងក្មេងនិយាយឮឡើងក្បែរត្រជាគាត់ថាបងជីស្រួលបួបន្តិចណាបងខាងមុខគួរឲ្យខ្លាចណាគាត់ក៏ភ្ញាក់ដៃដែលកាន់ចង្កូតម៉ូតូនោះក៏គាត់ញ័ររហូតដល់ស្ទើរតែដួលចង់តែស្រែកក៏ស្រែកមិនចេញខ្លួនពេលនេះគឺស្ពឹកទៅអស់ការភ័យខ្លាចនោះវាចូលគ្របដណ្ដប់រាងកាយហើយគាត់ព្យាយាមតាំងស្មារតីប្រាប់ខ្លួនឯងថាអូហូច្រឡំទៅជាយ៉ាងពិតប្រាកដហើយជិះមកតែម្នាក់ឯងវាមានសម្លេងក្មេងបានយ៉ាងម៉េចវ៉ៃប៉ុន្តែជិះទៅបានមិនឆ្ងាយវាក៏មានសម្លេងតូចជាសម្លេងក្មេងហ្នឹងនិយាយឡើងមកថ្មីថាបងខាងមុខគួរឲ្យខ្លាចណាស់ខ្ញុំឃើញពូម្នាក់នៅខាងផ្លូវបងកុំទៅមើលណាលើកនេះបាទវាវែងជាងមុននឹងក៏ហកថាខ្លួនឯងច្រឡំត្រចៀតក៏មិនបានទៀតហើយព
ពូនុយពេលនេះគាត់ស្ទើរតែចង់បើកម៉ូតូត្រឡប់ក្រោយចេញផ្លូវដើមហើយទៅជិះផ្លូវធំខ្លាំងណាស់ប៉ុន្តែគាត់នោះជិះចូលមកក្នុងផ្លូវនេះវានៅឆ្ងាយណាស់ហើយគឺនៅទៀតមិនឆ្ងាយវានឹងផុតផ្លូវកាត់ដែល GPS ប្រាប់គាត់ហើយគាត់ក៏ព្យាយាមប្រឹងចិត្តជិះម៉ូតូទៅមុខទៀតហើយពេលដែលគាត់ជិះទៅស្រាប់តែគាត់ក៏បានជួបនឹងពូម្នាក់គាត់កំពុងដើរនៅក្បែរផ្លូវពិតមែនព្រោះពូម្នាក់នេះខាងឆ្វេងដៃរបស់គាត់ត្រង់នោះគឺវាជាវាលស្រែចំណែកខាងស្ដាំដៃនោះជាចិញ្ចៀងផ្ទះមនុស្សពេលនោះគាត់ក៏សង្កេតមើលពូម្នាក់នេះជាពិសេសឡើយព្រោះពេលសំឡេងក្មេងម្នាក់នោះនិយាយគាត់បានឮនិយាយប្រហែលថាហាមមើលពូម្នាក់នេះគាត់ក៏មើលទៅបែបថាកើតការសង្ស័យថាពូម្នាក់នេះក៏មានកាយវិការធម្មតាមិនបានមើលទៅគួរឲ្យខ្លាចអ្វីទេដូចជាមានពើឆ្លោះកង្កែផងលក្ខណៈកាយវិការក៏ដូចជាអ្នកស្រុកកំពុងនឹងដើរទៅឆ្លោះកង្កែឆ្លោះអីនៅត្រង់នោះអាពេលដែលម៉ូតូរបស់គាត់ជិះទៅជិតពូនោះនៅសុកពូគាត់ក៏ងាកមុខមកហើយក៏លើកដៃបកហៅរថយន្តគាត់ពូនុយគាត់ក៏ស្ទាក់ស្ទើរថាអញគួរចតល្អទេវ៉ៃគឺវាមើលទៅចម្លែកណានៅសុកក៏មកបកឯហៅប៉ុន្តែចុងក្រោយគាត់គិតថាពូម្នាក់នេះមិនគួរមានពឺមានពលអ្វីគាត់ក៏ចតម៉ូតូសួរមើលថាមានការអ្វីពេលដែលគាត់ចាប់ផ្ដើមបន្ថយលបឿនជ័យចំបាក់ដែលម៉ូតូរបស់គាត់ចាប់ផ្ដើមចតជិតនឹងពូនោះនៅសុកគាត់ក៏បានឮសំឡេងក្មេងស្រែកឡើងក្បែរត្រចៀកគាត់ថាកុំចតប្រញាប់ទៅហើយដែលការភ្ញាក់ផ្អើលដៃដែលក្តាប់ចង្កូតនោះគាត់ក៏មូលម៉ូតូចេញទៅដោយស្វ័យប្រវត្តិគាត់មូលទៅពេញទំហឹងណាស់ឆ្មក់ម៉ូតូពូកាត់ពូគាត់ទៅប៉ុន្តែពេលផុតទៅបានមួយសន្ទុះគាត់ឃើញដូចជាវាមានពន្លឺភ្លើងឡើងចុះគ្រូវីទៅមកនៅខាងក្រោយដែលវាក៏នឹងជាក់ពន្លឺជាមួយកញ្ចក់មើលក្រោយរបស់ម៉ូតូគាត់ល្មមចង្វាក់នោះគាត់ឃើញពន្លឺភ្លើងភ្លឹបនៅខាងក្រោយគាត់ក៏ងាកទៅមើលកញ្ចក់អាពើដែលគាត់កំពុងមើលនោះគាត់ស្ទើរតែគាំងបេះដូងទៅហើយព្រោះពូដែលទៅរកកង្កែពីដើមថាដើរ2ជើងនៅសុកខ្លាយជាថាពូម្នាក់នេះគាត់រត់4ជើងគាត់ប្រើដៃកាយរត់មកជាមួយជើងរបស់គាត់រត់ដូចរត់ទាំងលោតកាយវិការដូចជាឆ្កែរត់ដេញឡានយ៉ាងអញ្ចឹងឯងបាទពេលពូនុយឃើញបែបនោះបាទគាត់ក៏ភ័យរហូតដល់ដៃជើងទន់ស្ទើរតែគ្មានកម្លាំងមូលម៉ូតូប៉ុន្តែមិនយូរពូដែលរត់4ជើងមកនោះហាក់បីដូចជានឹងធ្វើលឺតហើយនៅសុកពូគាត់លោតចាប់កន្ទុយម៉ូតូរបស់ពូនុយប៉ុន្តែមិនថាលោតចាប់យ៉ាងណាក៏ចាប់មិនបានអាពេលនោះពូនុយគាត់ក៏ប្រមូលកម្លាំងដង្ហើមចុងក្រោយរបស់គាត់មូលរត់គិតរហូតដល់អស់ជីវិតហើយទីបំផុតពូនុយគាត់ក៏រុចផុតចេញពីអាផ្លូវនោះមកបានបន្ទាប់ពីដែលគាត់បានត្រឡប់មកជីកលើផ្លូវខ្សែធំម្ដងទៀតគាត់ក៏ប្រញាប់មូលទៅរកអតិថិជនភ្លាមព្រោះគាត់ជិតដល់ផ្ទះអតិថិជនគាត់ក៏ប្រញាប់ខលប្រាប់ថាបងបាឃ្លីមជិតដល់ហើយណាបងចេញមករងចាំផងណាពេលដែលមកដល់ផ្ទះអតិថិជនបាទគាត់ក៏បានឃើញថាអតិថិជនបានចេញមកឈររងចាំហើយគឺធម្មតាពូនុយគាត់នឹងមិនសូវខលប្រាប់ឲ្យអតិថិជនមកឈររងចាំអីបែបនេះទេភាគច្រើនគាត់នឹងទៅដល់កន្លែងហើយគាត់ទើបខលប្រាប់អតិថិជនថាអសុំទោសបាទអតិថិជនពេលនេះខ្ញុំដល់មុខផ្ទះហើយអីបែបនេះបាទប៉ុន្តែថ្ងៃនេះគាត់ប្រញាប់ខលប្រាប់មុនព្រោះគាត់ខ្លាចតែប្រសិនបើចតនៅស្ងៀមហើយអតិថិជននៅមិនទាន់ចេញមករកខ្លាចអាពូម្នាក់នោះបើវេនឹងតាមមកតាន់គាត់ក៏ប្រញាប់ខលប្រាប់អតិថិជនឲ្យមកឈររងចាំគាត់តែម្ដងហើយពេលដល់មុខផ្ទះអតិថិជនគាត់ក៏ប្រញាប់ហុចស្រោមអីវ៉ាន់នោះឲ្យភ្លាមអតិថិជនបាទក៏មើលមុខគាត់ហើយក៏និយាយជាមួយគាត់ប្រហែលថាបងមើលទៅហត់ណាបងចតម៉ូតូសម្រាប់សឹងទេបងពូនុយនេះគាត់ក៏មិនបដិសេធគាត់ក៏ប្រាប់ថាបានបងខ្ញុំសូមចតរងចាំត្រង់នេះមួយផ្លេតខ្ញុំសម្រាប់ហត់បន្តិចមកសន្ទុះអតិថិជនក៏ដើរបោទ្វារចូលទៅក្នុងផ្ទះក៏ដើរយកទឹកមកឲ្យពូនុយអតិថិជនយកទឹកឲ្យពូនុយគាត់ក៏ចាប់ផ្ដើមបែបចិត្តត្រជាក់ចុះអតិថិជនក៏ចាប់ផ្ដើមសួរថាយ៉ាងម៉េចបងទៅជួបអីមកហ្នឹងហេតុអ្វីមើលទៅទឹកមុខមិនសូវល្អសោះមើលទៅខត់ពេលនោះគាត់សម្រេចចិត្តរៀបរាប់រឿងរ៉ាវទាំងអស់ឲ្យអតិថិជនបានស្ដាប់ថាគាត់នឹងបានទៅចូលផ្លូវមួយជាផ្លូវកាត់អីក៏មិនដឹងហើយគាត់ក៏ត្រូវពូម្នាក់រត់ដេញបែបដេញ4ជើងហើយមុននឹងគាត់ត្រូវគេដេញគាត់បានឮសំឡេងក្មេងនិយាយនៅរហូតផ្លូវដែលអតិថិជនមើលទៅគ្មានកាយវិការភ្ញាក់ផ្អើលអ្វីសោះឡើយផ្ទុយទៅវិញអតិថិជនបែរជាញញឹមចុងមាត់ហើយក៏ប្រាប់ថាអូប្អូនខ្ញុំជួយបងទេតាសង្ស័យមកប្រាប់ខ្ញុំហើយពូនុយគាត់ក៏ឆ្ងល់គាត់ក៏សួរអតិថិជនប្អូនណាគេបងអតិថិជនក៏មិនឆ្លើយ
អតិថិជនដើរទៅយកស្រោមអីវ៉ាន់ដែលពូនុយទៅបតែនឹងហុចឲ្យកាលពីមួយសន្ទុះនេះហើយអតិថិជនម្នាក់នេះគាត់ក៏យកកាំបិតខ្វេះកាត់ស្រោមអីវ៉ាន់នៅចំពោះមុខតែម្ដងពូនុយគាត់ក៏មើលថាខាងក្នុងស្រោមវាជាអ្វីអាពេលដែលអតិថិជនយករបស់ចេញមកនោះពីដំបូងដែលគាត់គិតថាជាប្រេះគ្រឿងការពិតមិនមែនទេអេវ៉ាន់ដែលគាត់បានទៅទទួលមកនោះខាងក្នុងនោះវាគឺជាគូម៉ានថងបាននិយាយពាក្យខ្មែរយើងហៅថាកុមារមីកជាកុមារថងអង្គតូចៗដែលគេដាក់អ៊ុតក្នុងក្របទុកអតិថិជនក៏បង្ហាញពូនុយហើយក៏ប្រាប់ថានេះណែបងប្អូនខ្ញុំមកប្រាប់ហើយតាំងពីដែលឡានបើកភ្លើងដាក់បងហើយពេលនោះផ្លូវវាងងឹតភ្លើងកន្ទុយបងវាដាក់មែនណាបងសាក់ពីងឆេឲ្យខ្ញុំមើលតិចមើលពូនុយគាត់ក៏សង្ស័យបាទវានឹងពិតមែនទេវិញគាត់ក៏ដើរទៅបច្ឆេម៉ូតូមើលបាទវាក៏យ៉ាងនឹងពិតមែនបាទយ៉ាងដែលអតិថិជនប្រាប់មែនភ្លើងកន្ទុយម៉ូតូបាទវាដាច់បាទខ្លាយជាថាពូនុយបាទគាត់ក៏ចាប់ផ្ដើមផ្គុំរឿងរ៉ាវគាត់ក៏និយាយជាមួយអតិថិជនប្រហែលថាគុំប្រាប់ណាបងថាអាដែលខ្ញុំជីមកពេញផ្លូវដែលគេបើកភ្លើងដាក់ហ្នឹងប្អូនបងគាត់អង្គុយនៅខាងក្រោយខ្ញុំហើយក៏អង្គុយនៅពីលើអាប់អាប់ខ្ញុំនេះផងអតិថិជនខ្លួនឯងបាទក៏ប្រាប់ប្រហែលថាមិនដឹងដែរបងប៉ុន្តែគិតថាប្រហែលជាមែនហើយមើលទៅពេលលោកគាត់ក៏ព្រឹកក្បាលពេញខ្លួនតែម្ដងបាទពេលគាត់បានដឹងរឿងរ៉ាវថាដល់ពេលដែលគាត់ទៅដឹកឲ្យនោះជាកុមារថងគាត់ក៏ប្រញាប់លើកដៃសំពះហើយក៏និយាយអរគុណប្អូនកុមារភ្លាមបន្ទាប់មកពេលអង្គុយសម្រាករហូតដល់បែបដៃជើងបាត់ញ័រគាត់បាត់ហត់ភ្លាមគាត់ក៏ប្រាប់អតិថិជនថាអតិថិជនជើងខ្ញុំសុំត្រឡប់សិនណាបាទអតិថិជនក៏ប្រាប់មុនថាត្រឡប់ល្អណាបងគុំទៅជីកផ្លូវដើមណាជីកផ្លូវធំល្អជាងឆ្ងាយបន្តិចតែមានសុវត្ថិភាពពូនុយគាត់ក៏ឆ្លើយអូខេបាទបងឲ្យស្លាប់ក៏គ្រឿងមិនត្រឡប់ទៅផ្លូវនោះដែរបន្ទាប់ពីតែគាត់លាឃ្លាជាមួយអតិថិជនរួចរាល់អតិថិជននោះក៏និយាយជូនដំណើរគាត់ប្រហែលថាជីកល្អណាបងចាំឲ្យប្អូនខ្ញុំទៅជូនដល់ផ្ទះហើយអតិថិជនក៏សើចគាត់ក៏កវីក្បាលឌីកុយហើយក៏មិនយកទេបន្ទាប់មកចេញពីផ្ទះអតិថិជនភ្លាមនៅពេលដែលជិះម៉ូតូចេញពីផ្ទះអតិថិជននឹងឯងវាក៏មានខ្យល់បក់ត្រជាក់នៅចំកណ្ដាលថ្នល់ហើយតែវាត្រង់បែបគ្រាមជិះទៅគាត់ក៏ព្រឺក្បាលប៉ុន្តែក្នុងចិត្តគាត់ក៏និយាយថាអរគុណណាស់បងអូនដែលមកជួយបងហើយគាត់ក៏ប្រញាប់ជិះម៉ូតូត្រឡប់ទៅផ្ទះរបស់គាត់ភ្លាមដែលផ្លូវត្រឡប់គាត់ប្រើផ្លូវធំមិនបានទៅប្រើផ្លូវកាត់ផ្លូវអីទេធ្វើឲ្យគាត់បាទអាចជិះម៉ូតូទៅដល់ផ្ទះដោយសុវត្ថិភាពដែលទោះបីជាយប់នោះនឹងកន្លងផុតទៅ2ឆ្នាំប៉ុន្តែនៅពេលនេះពូនុយគាត់នៅតែមានអារម្មណ៍ថារឿងរ៉ាវនោះវាដូចជាមិនគួរកើតឡើងចំពោះគាត់បានសោះទាំងដែលគាត់បានគិតទុកឲ្យថារឿងខ្មោចដែលបែបនឹងនាំទៅផ្លូវកាត់អីបែបនេះវាត្រូវតែមិនកើតឡើងចំពោះគាត់យ៉ាងប្រកបយប់នោះគាត់សំណាងល្អដែលថាគាត់ប្រហែលជាដឹករបស់ដែលជាគូម៉ាន់ថងជារបស់ស័ក្តិសិទ្ធិបើមិនដូច្នោះទេជឿថាគាត់មិនរួចខ្លួនយ៉ាងប្រកបនេះគឺជារឿងរ៉ាវនឹងឯងដែលពូនុយបានទៅជួបមកដោយគុណបានស្ដាប់ពីពូនុយមកម្ដងទៀតដែលគុណក៏បានផ្ញើរឿងរ៉ាវមកចាត់ទុកថាជារឿងរ៉ាវដែលព្រឺក្បាលខ្លាំងណាស់គឺខ្ញុំរៀបរាប់ទៅក៏តាមដានទៅថាពូនុយគាត់នឹងបែបជួបអ្វីធ្ងន់ទៀតទេនរណានឹងទៅគិតទៅថាគ្រាន់តែជិះម៉ូតូទៅផ្លូវកាត់ព្រោះតែចង់ទៅដឹកអីវ៉ាន់ឲ្យអតិថិជនចប់លឿននឹងបានជួបជាមួយនឹងរឿងអីបែបនេះចូលទំហំថាផ្លូវកាត់នោះមានភ្លើងណាមិនបានគួរឲ្យខ្លាចអ្វីដល់ថ្នាក់នោះនៅជួបខ្មោចដល់ថ្នាក់នេះក៏សំណាងល្អដែលកញ្ចប់អីវ៉ាន់ដែលពូនុយទៅដឹកនោះជាគូម៉ាន់ថងមិនចង់នឹកគិតឡើយថាប្រសិនបើពូនុយមិនបានយកគូម៉ាន់ថងទៅដឹកឲ្យអតិថិជនទេនោះពូនុយនឹងបានជួបជាមួយពូរត់ដេញតាមបែបនោះនឹងរន្ធត់កម្រិតណាខ្ញុំថារឿងរ៉ាវអំពីបង rider ដែលបែបទៅដឹកអីវ៉ាន់វេនយប់នេះខ្ញុំរៀបរាប់ទៅទំនងជាប្រហែល 2-3 រឿងហើយដែលចាំបានហើយក៏រឿងរ៉ាវអំពីការប្រើផ្លូវកាត់ដោយ GPS ដោយ GPS ណែនាំផ្លូវកាត់ពេលណាម្នាក់ជួបតែរឿងរន្ធត់ទាំងនោះឡើយនរណានឹងតែគិតទៅថាយប់នោះវានឹងជាយប់ដែលគាត់ចងចាំមករហូតទោះបីជារឿងរ៉ាវនឹងកន្លងផុតទៅ2ឆ្នាំហើយបាទប៉ុន្តែហេតុការណ៍ភ័យរន្ធត់គ្រប់យ៉ាងដែលកើតឡើងនោះគាត់នៅតែចងចាំបានទាំងអស់ឡើយ
ទាំងផ្លូវកាត់ដែលគាត់ធ្លាប់ទៅចូលរួមទាំងគូម៉ានថងដែលគាត់ធ្លាប់ទៅដឹកខ្ញុំថាទំនងជាការដឹកកញ្ចប់អីវ៉ាន់ដែលចម្លែកបំផុតស្មើដែលធ្លាប់រៀបរាប់មកហើយមានបង rider ណាមួយធ្លាប់ដឹកកញ្ចប់អីវ៉ាន់ដែលចម្លែកជាងនេះទេដោយបងនុយនេះគាត់ទៅដឹកគូម៉ានថងមាននរណាធ្លាប់ដឹកបែបពួកអ្វីបែបរបក់ធ្វើពិធីឬអ្វីចម្លែកតាក់ទងនឹងពួកវត្ថុអ្វីយ៉ាងនេះទេគឺខ្ញុំចង់ដឹងដូចគ្នាដែរណាបាទថាបងដែលបែបទៅដឹករបស់អ្វីចម្លែកធ្លាប់ជួបរឿងអ្វីឬអត់ដូចជារឿងព្រឺរឿងខ្មោចអីបែបនេះប្រសិនបើមិនរាប់ថាបង rider បែបត្រូវគេបោកទៅដឹកបែបដឹកអាហារនៅផ្ទះបោះបង់ចោលទៅដឹកអាហារដែលបែបជាទីកន្លែងក្នុងទីស្មសានក្នុងវត្តដែលបែបគ្មាននរណាកំងអីអញ្ចឹងបាទខ្ញុំថាការយករបស់អតិថិជនទៅដឹកដោយដែលយើងមិនដឹងនោះថាហេតុការទាំងអស់ទាំងពួងនេះក៏ជាហេតុការដែលបង rider ដោយបងនុយនេះឯងបាទបានតែជួបប្រទះមកប្រសិនបើបង rider រូបណាបាទធ្លាប់ដឹកកញ្ចប់អីវ៉ាន់អីចម្លែកហើយចាំចូលជួយខមមិនប្រាប់បន្តិចណាបាទខ្ញុំបន្តក៏ចង់ដឹងដូចគ្នាដែរបាទថាតើមានបងរូបណាដឹកកញ្ចប់អីវ៉ាន់ដែលចម្លែកជាងបងនុយទេចាំខមមិនបន្តិចគួរឲ្យចាប់អារម្មណ៍ខ្ញុំនឹងដាក់ភីនដោតទុកឲ្យនៅខាងលើបាទយ៉ាងណាក៏លាគ្នាទៅនៅក្នុងថ្ងៃនេះប្រសិនបានអ្នកចូលចិត្តនឹងខ្មោចរឿងរ៉ាវភ័យរន្ធត់យើងគឺជាពូតែមួយសូមឲ្យបង rider គ្រប់គ្នាបាទដែលបានដឹកអីវ៉ាន់គ្នាក៏គឺសំណាងល្អមិនជួបខ្មោច